អត់បញ្ហាទេបាទគឺរត់បានបងប្អូន វាម៉ែក៏យឹកលាស់ជើងលាស់ដៃបានមិនចោះ បាទគឺគាត់អាចធ្វើសកម្មភាពបានអឺ បាទគឺសួរវាសួរបានវាសួរ ជួនេះ សុខទុក្ខយ៉ាងណាដែរបង បាទសុខទុក្ខធម្មតាទេបងបាទ បាទថ្ងៃនេះលោកអគ្គនាយកមកសួរសុខទុក្ខបង ទៅបងដល់កន្លែងខ្លាំងកឡោបង ថ្ងៃនេះមានកិត្តិយសណាស់ថ្ងៃនេះ បាទហើយលោកអគ្គនាយកឃើញមកតែហេតុហោនេះមកជួបបងស្មាច់នេះក្នុងគោលបំណងអីដែរ បាទអឺចេះបងដែលខ្ញុំមកជួបបងស្មាច់នេះគឺក្នុងគោលបំណងឲ្យមហាជនដឹងថាបងស្មាច់ឥឡូវនេះគាត់ចាប់ដើមស្រកគីឡូហើយ បាទហើយមកសុខទុក្ខរបស់គាត់ ហើយយើងមកសួរសុខទុក្ខរបស់គាត់ថាតើពីមុននេះពេលដែលគាត់ធាត់ខ្លាំងហ្នឹងណាពីមុនគាត់ប្រើប្រាស់តែវិធីហ្នឹងគាត់ពិបាកក្នុងខ្លួនមិនខ្លះហើយដល់ពេលថ្ងៃនេះម្ដងថ្ងៃនេះគាត់ស្រួលក្នុងខ្លួនមិនខ្លះព្រោះរយៈពេល3 4ខែបងណាតែបងចាប់ដើមបានប្រើ បាទបាទបាទ4ខែ4ខែ បាទ តែយើងប្រើពេញ3ខែជាង បាទ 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 នេះបងប្អូនតើណាកណាតាម នេះ បងតែវិធី បាទបងប្អូនសួរខ្ញុំថាតែពិធីហ្នឹងដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងតែឬមួយយកមកប្រម៉ូទមែនទេមែនហ្នឹងខ្ញុំមិនប្រម៉ូទទេគឺខ្ញុំយកមកប្រើផ្ទាល់ប៉ិនគាត់លោកគេយកហាបំពន់ប្រជ្មាតែពិធីនេះគាត់មានចិត្តរដ្ឋគាត់ជាគិតជាប្រអែខ្ញុំដើម្បីឲ្យខ្ញុំហូបចុះ sponsor ខ្ញុំហូបចុះ បាទ ប៉ុន្តែដំបូងគាត់ឲ្យខ្ញុំហូបទេតែគាត់មិនគិតថ្លៃទេគាត់ពីបាក់គឺគាត់ពីបាក់ បាទ ខ្ញុំអូនតែដើរខប់អីនេះឥឡូវអត់ទេឥឡូវគេថាអាចលក់បានមិនចប់អីចឹងណា បាទ បាទ អូពិសេសមែនទែន គាត់រត់បានទេណាបង បាទ ឥឡូវមុនទៅថតគាត់ប្រហែលជាបងថ្ងៃយើងថតលើកមុននោះប្រហែលជាកន្លះខែ បាទជាកន្លះខែមួយខែបងកន្លះខែមួយខែបាទ គាត់រត់បានណាបងរត់បានណាឥឡូវឥឡូវគាត់រត់បានទៀត បានមែនហើយ អត់បញ្ហាទេបាទគឺរត់បានបងប្អូន វាម៉ែក៏យឹកលាស់ជើងលាស់ដៃបានមិនចោះ បាទគឺគាត់អាចធ្វើសកម្មភាពបាន បាទ អឺព្រោះពេលខ្លះពេលរៀនគាត់ហ្នឹងបងកៀង បាទ បាទ យើងធ្វើអីផ្សេងទេមិនថាដល់គីឡូធំដូចបងស្មាច់ទេ បាទ អីសំខាន់វាទឹកបាក់ពុះទឹកបាក់ពុះទឹកយទុនទឹកយើងយាគឺទុនមែនទេបាទ បាទ បាទ អត់បានទេ ពីរួមមកលោកអគ្គនាយកលេង challenge ជាមួយនឹងបងស្មាច់ បាទ ដើម្បីគោលដៅគឺចង់ជួយគាត់វាយ៉ាងណាដែរ ចង់ជួយគាត់ទី1 បាទ ទី2អឺចឹងថាធនធានទៅថាគាត់ដែលអាចធ្វើឲ្យយើងកំ pl ែងសើចបានណា បាទ គឺគាត់ជាបុគ្គលល្អអញ្ចឹងខ្ញុំមិនថាខ្ញុំអាចជួយបានក្នុងកម្រិតណាគឺខ្ញុំជួយគាត់ ប៉ាមកប្រើទៅនេះបានលោកអគ្គនាយកនេះគាត់ឃើញខ្ញុំប្រើក្នុង Facebook ខ្ញុំគាត់ឃើញតែបងប្រើតែបាទគាត់យកមកខ្ញុំប្រើរហូត បាទ បាទគាត់យកមកប្រើរហូតខ្ញុំប្រើត្រឹមមួយខែខ្ញុំប្រើអស់2កំប៉ុងខ្ញុំប្រើ2ពេលប្រើពីពេញបងប្អូននេះប្រើប្រើមួយកំប៉ុងមួយខែមួយកំប៉ុងព្រោះគុណពីពេលវាច្រើន បាទ បាទហើយដល់វាចាប់បានស្រួលខ្លួនម្ដងតិចម្ដងតិចដើរសិនខប់ធ្វើបានយូរពីមួយធ្វើបានទេ បាទ ធ្វើបានឥឡូវខ្ញុំអាចងើបបានខ្ញុំងើបងើបទៅខ្ញុំបកប្រយមកមិនចាំអីទៅពីមុនបាទមុនងើបបាត់បាត់ពុំដូចដូចបាទដូចបាទឥឡូវខ្ញុំទៅប្រេះក្រែមកបាទបាទ ចុះលោកអគ្គនាយកមូលហេតុអ្វីបានបណ្ដាលឲ្យចិត្តលោកចង់ជួយជំរុញដល់ស្មាច់ឲ្យគាត់ប្រើប្រាស់តែវិធីក៏ដូចជាចង់ឲ្យគាត់សុខភាពល្អ បាទបងនិយាយចេះបងព្រោះខ្ញុំយល់ខ្ញុំយល់ច្បាស់ហ្មង បាទ ពីទុកលំបាករបស់បងប្អូនពុកម៉ែបងប្អូនដែលគាត់លើសគីឡូ បាទ គាត់ធាត់ហើយគាត់ពិបាកមែនទែនកាលណាតែលើសគីឡូក៏ដូចជាបញ្ហាលើសជាតិអាស៊ីតហ្នឹងគឺវាធ្វើឲ្យយើងណែនខ្លួនពិបាកក្នុងខ្លួនបាទហើយវាថាអាការៈហ្នឹងចុករយពេញខ្លួនហ្នឹងហើយ បាទ គឺពិបាកមែនទែនបាទដូចតែបងស្មាច់ក៏បានរៀបរាប់បាញ់មិញអញ្ចឹងព្រោះកាលណាតែធាត់លើសជាតិខ្លាញ់គ្រាន់តែបីតែងើបក៏ងើបមិនរួចដែរ បាទ ហើយគឺធ្វើទុកច្រើនណាស់បាទជឿចិត្តដៃស្ពឹកជើងកញ្ញាំដៃកញ្ញាំជើងគឺពិបាកមែនទែនបាទតែឃើញថាបែបនេះហើយបាទហើយចង់ឲ្យបងប្អូនបានគូស្បើយទាំងអស់គ្នាបាទក៏យើងឲ្យបងស្មាច់ក៏បានប្រើដើម្បីជាសាកសីផ្ទាល់បាទហើយខ្លាំងគីឡូផ្ទាល់សាកសីផ្ទាល់បាទ បាទ បាទជំរាបសួរពុកម៉ែបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាមានជំងឺដូចជាអាស៊ីតអឺសន្លាក់ខ្លាញ់រំថ្លើមខ្លាញ់បេះដូងខ្លាញ់សរសៃឈាមបងប្អូនកុំភ្លេចប្រើតែ GT